នៅព្រឹកថ្ងៃអាទិត្យទី30 ខែមិនិនាឆ្នាំ2025គណៈដឹកនាំសមាជិកសមាជិកាគណៈបកកម្លាំងជាតិបានចូលរួមគោរពវិញ្ញាណក្ខន្ធខួបទី28នៃការបាត់បង់ជីវិតរបស់វីរៈបាតកោកាលពីថ្ងៃទី30 ខែមិនិនាឆ្នាំ1997អូខេអូខេส่งเจอตัวรูปบอลบ่ส่งรูปเจอมาจากนี้ไงมาตึงเจอเมาส่งมาความรอดเต็มนะเรียบเรียบลงทีน dương ớt bấm lấy cái lại nhân tay bảy trăm nước chấm ba quay cái tiêu ấy thế mình bấm kia không bằng màu bên cái trà bạc kênh bye bye